ចុងភៅដូចរៀងជក់មាត់ដែរតលៀងមកពីខ្លួនឯងយកមកភ្លក់ម្ដងទៀតនេះតើអីអូមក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 កម្មភាពចាំប្រហុកបងប្អូនធ្វើកន្ទុយហេះកន្ទុយហេះប្រហុកសាច់បងប្អូនមកពីខេត្តកំពង់ធំយើងចាំវាឲ្យម៉ត់ចឹងមកហើយយើងយកវាទៅចៀនវាឲ្យក្រៀមឲ្យឈ្ងុយចឹងណាបងប្អូនណាចាំតិចទៀតយើងធ្វើវីដេអូបង្ហាញជូនបងប្អូនថាយើងធ្វើរបៀបម៉េចខ្លះឥឡូវយើងមកមើលគ្រឿងផ្សំកន្ទុយហេះមានអីខ្លះគ្រឿងផ្សំយើងមានដូចជាខ្ទឹមសខ្ទឹមសខ្ញុំប្រើ2ដុំធំធំណាបងប្អូន2ដុំធំធំខ្ទឹមក្រហមនេះខ្ញុំប្រើ10ដុំ10មើមហើយម្ទេសនេះប្រហែលជា1ខាំហើយបងប្អូនបងបេះដាក់បារាបារាទៀតហើយហើយបន្តមកទៀតនេះយើងមានត្រប់គុជញងនេះបងប្អូនណានេះត្រប់គុជញងយើងប្រឡេះវាឲ្យស្អាតយើងលាងទឹកវាចេញមកយើងយកវាទៅលីងចូលគ្នាហើយយើងយកមកបុកវាជាមួយនឹងប្រហុកអាំងហើយនឹងត្រីឆ្អើរតែចំណែកខ្ញុំខ្ញុំអត់ប្រើត្រីឆ្អើរទេដោយសារអី
ូវចិត្តគាត់ហើយបងប្អូនមកត្បាល់ហ្នឹងឲ្យសយតែ2ពេលទេសង្ស័យហ៎មកថែមតិចទៀតឲ្យអត់អស់ចិត្តទេមុតមាត់ឡើយហើយចង់ផឹកដូចរៀងជក់មាត់ដែរតលៀងមកពីខ្លួនឯងយកមកភ្លក់ម្ដងទៀតនេះតើវ៉ៃអូមាត់ហ្នឹងអត់ខែភ្លក់មាត់ហ្មងសង្ស័យតើបុកបដាភ្លក់បដាបុកបដាភ្លក់បដាហ្នឹងអត់បានទេនេះធៀមកឡធៀមអីហើយសង្ស័យហ៎ចូលតែញឹកទៀតអស់ហើយធៀមដាក់កឡចូលទូតកោអ្ហាញ៉ាំញ៉ាំឆ្ងាញ់ណាស់បងប្អូនអើយតំណងទេនេះវ៉ាវអូយបងប្អូនរមមហ្មងញ៉ាំភ្លក់ខ្លួនឯងហើយឃើញចុងភៅភ្លក់ដូចតំណងពេកស្មើបានគ្រឿងគឺប៉ិនដាក់ប៉ិនខ្ញុំហ្នឹងបងប្អូនគឺអត់ខ្វះសំបីតែមុខណាដាក់មកគឺលមហ្មងអត់មានបាច់ចាំថែមពីម្ដងទេឆ្ងាញ់ណាស់បាទតែពីពេលអត់ទៅបងប្អូននោះមើលមាត់ចុងភៅតែពីរហូតភ្លក់ភ្លក់រហូតបងប្អូនពីពេលអស់ហើយមកកឡោមកនេះបើញាត់បានកឡាកឡោយើងកុំញាត់យើងຕົកចឹងហើយយើងឃើញច្រើនតោះត្រូវចិត្តណាបងប្អូនចូលចិត្តណាអឺងាប់ហើយអឺផហើយបាត់ត្បាល់បងប្អូនគេផហើយបាត់ត្បាល់អស់ហើយទៅហើយបោះគេត្រូវចិត្តចូលចិត្តគេហ្នឹងនេះសម្រាប់ឆាយបានមួយគីឡូហ្នឹងឯងបងប្អូនបងប្អូនអញ្ចឹងសម្រាប់ថាចប់ហើយវីដេអូនេះបងប្អូនអរគុណច្រើនអរបងប្អូនចង់សាអាចធ្វើតាមវីដេអូរបស់ខ្ញុំបានណាបងប្អូនណាតានាថាឆ្ងាញ់ហើយអស់លុយតិចទៀតហើយអត់ញ៉ែញ៉ៃវែងឆ្ងាយទេបងប្អូនងាយងាយឆាប់ឆាប់បានញ៉ាំហើយឆ្ងាញ់ទៀតប្រហែលជា1គីឡូនេះ1គីឡូហ្នឹងឯង1គីឡូល្មមហ្មង